tới dân pra article năng article n យ៉ាងដូចនេះជាមួយនឹងឯកវចនៈនាមឯកវចនៈយើងមើលសំឡេងរបស់វាបើសិនជាខាងមុខវាជាសំឡេងរបស់ស្រៈ vowel ដូចជាសំឡេង a e i o r សំឡេងទាំងអស់នេះគឺយើងប្រើជាមួយនឹង n ណាគឺស្រៈចំណែកឯសំឡេងជាជនជាអ្នកយើងប្រើជាមួយនឹង ដូចជាសំឡេង first សំឡេង her សំឡេង third សំឡេង mer អីយ៉ាងទៅឥឡូវយើងមើលពាក្យទី1 phone គឺសំឡេង fur ដូច្នេះហើយយើងប្រើជាមួយនឹង article ណាហើយពាក្យថា a គឺសំឡេងរបស់វាគឺ a ដូច្នេះយើងប្រើជាមួយនឹងស្រៈដូច្នេះសំឡេងរបស់វាគឺយើងប្រើជាមួយ article n ចំណែកពាក្យថា how គឺសំឡេង her ដូច្នេះ her យើងប្រើជាមួយនឹង article ចំពោះពាក្យថា hour សូមប្រយ័ត្ន her នេះគឺគ្មានសំឡេងទេដូច្នេះគេអានពាក្យថា hour ដូចជាស្រៈបើសិនជាស្រៈគឺយើងប្រើជាមួយនឹង n ដើម្បីធ្វើឲ្យយើងមានលក្ខណៈភ័ន្តច្រឡំនៅកន្លែងចំណុចនេះដូច្នេះសូមប្រយ័ត្នណាពាក្យថា hour គឺសំឡេងរបស់វាគឺស្រៈទេចំណែកឯពាក្យខាងក្រោមទី5គឺពាក្យថា uniform គឺសំឡេងរបស់វាគឺ u អូខេវាដូចជាសំឡេងរបស់ស្រៈដែរដូចជាពាក្យថា u ពាក្យថា g ក៏ប៉ុន្តែជាក់ស្ដែងគឺយើងអានទៅជា u ដូច្នេះបើសិនជា u គឺយើងមិនប្រើជាមួយនឹង article n ទេប្រើជាមួយនឹង ចំណែកពាក្យថា umbrella គឺមានសំឡេង ណាបូកជាមួយនឹង អញ្ចឹងសំឡេងរបស់វាគឺជាស្រៈដូច្នេះយើងប្រើមួយ article n ចំណែកពាក្យទី7មកតែយើងដាក់ឬក៏ n សូមលោកអ្នកឲ្យ comment ខាងក្រោម